រំភើបចិត្តជំនួសលៀងចាន់ឡាត្រូវបានលោកអុកណារីមបាននឹងអ្នកនាងឆោមឆោពុំឧបត្ថម្ភថាវិការក្រោយពីដឹងថានាងនឹងម្ដាយដាច់បាយដោយសារតែបញ្ហាមួយនេះបងប្អូនជាទីគោរពរាប់អានបាននៅពេលថ្មីថ្មីបន្ទាប់ពីមានកិច្ចសម្ភារអំពីសំណាក់លោកអ៊ឹមជីវ៉ាបាននៅពេលថ្មីថ្មីដែលបង្ហាញអំពីទស្សនភាពជាក់ស្ដែងបាននៃការលក់ផ្លែឈើក៏ដូចជាការខិតខំប្រឹងប្រែងរបស់អតីតបេក្ខនារីនៅក្នុងកម្មវិធី Effector Cambodia គឺកញ្ញាលៀងចាន់ឡាបន្ទាប់ពីប្រឡូកនៅក្នុងសិល្បៈអស់មួយរយៈពេលមកនេះក៏បាត់មុខនាងអស់មួយរយៈពេលខ្លីស្រាប់តែបើឃើញនាងមានការធ្លាក់ខ្លួនខ្លាំងដោយម្ដាយរបស់នាងនឹងមានជំងឺនាងក៏បាស្ទើរតែដាច់បាយទៅហើយបាទដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like លៀងចាន់ឡាត្រូវបានលោកអុកណារីមនិងអ្នកនាងឆុំឆពុំឧបត្ថម្ភការបាទថាវិការក្រោយពីដឹងថានាងនឹងម្ដាយស្ទើរដាច់បាយដោយសារតែប្រិយមិត្តធ្លាប់បានស្គាល់និងធ្លាប់បានស្ដាប់បាននៅចម្រៀងលៀងចាន់ឡាទៅហើយដែលជាអតីតបេក្ខនារីនៅក្នុងកម្មវិធីលំដាប់ថ្នាក់ពិភពលោក Effector Cambodia ថ្វីត្បិតថានាងបាទមិនបានធ្វើជាម្ចាស់ពានក៏ពិតមែនទៅក៏ដោយចុះប៉ុន្តែនាងធ្លាប់ល្បីឈ្មោះបាននៅក្នុងបណ្ដាញទំនាក់ទំនងសង្គមជាពិសេសមានកម្មវិធីធំតូចបាននានាដ៏សម្បើមបាទគឺបានអញ្ជើញនាងជាបន្តបន្ទាប់ស្រាប់តែនៅពេលថ្មីថ្មីលៀងចាន់ឡាត្រូវបានលោកអ៊ឹមជីវ៉ាបញ្ជាក់នៅលើគេហទំព័រ Facebook ថានាងស្ទើរដាច់បាយទៅហើយនៅពេលនេះព្រោះគ្មានកម្មវិធីឬផលិតកម្មណាបានមួយហៅនាងឲ្យទៅច្រៀងនោះទេមិនត្រឹមតែប៉ុណ្ណោះបានមិនបានប្រមាណប្អូនលៀងចាន់ឡាបានទទួលបានការឧបត្ថម្ភពីលោកអ៊ុបណារីមបាននឹងអ្នកនាងឆុំឆពុំដោយប្អូនស្រីបានបង្ហោះសាររៀបរាប់ថាអរគុណបងបងដែលបានជួយប្អូននៅពេលនេះខ្ញុំទទួលបានលុយដែលបងបងជួយខ្ញុំហើយអរគុណខ្លាំងបានមិនចង់បញ្ចេញទេតែបងម៉ែខ្ញុំបាននឹងខ្ញុំត្រូវការចាំបាច់អរគុណណាស់ដល់បងបាជាទីស្រឡាញ់អុកណារីមនិងបងស្រីឆោមឆពុំដែលជួយជំនួយជាថវិកាដល់ប្អូននេះបាពាក់ព័ន្ធជាមួយនឹងការជំនួយជាថវិកានេះដោយនាងមិនបានបញ្ជាក់ថាអ្នកទាំងពីរជួយប៉ុន្មានឡើយសូមជម្រាបផងដែរថាបាលៀងចាន់ឡានៅពេលដែលនាងកំពុងតែល្បីខ្លាំងយើងឃើញមានបណ្ដាក្រុមហ៊ុនបាជាច្រើនបានអញ្ជើញនាងមិនត្រឹមតែប៉ុណ្ណោះបាមានអ្នកជួយនាងជាបន្តបន្ទាប់នៅពេលដែលយោនរបស់នាងកំពុងតែឡើងមុខមាត់របស់នាងក៏មានការផ្លាស់ប្ដូរខ្លាំងផងដែរហើយក៏មានបាបណ្ដាផលិតកម្មមួយចំនួនក៏ប្រកាសទទួលនាងធ្វើជាតារាចម្រៀងហើយក៏មានបាក្រុមហ៊ុនក៏ដូចជាបាទមន្ទីរពេទ្យមួយចំនួនក៏ប្រកាសថាទទួលនាងបាទដើម្បីឲ្យនាងបានរៀនបានសូត្រដោយអះអាងថានាងមាននិស្ស័យមានអីចឹងទៅប៉ុន្តែមួយរយៈចុងក្រោយមិនដឹងថាហេតុអីបានជានាងធ្លាក់ខ្លួនដល់បែបនេះតទៅសោះបាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like